មីងបានធូរស្រាប់នៅមីងអូអ្នកគឺបងខ្ញុំបានធូរចានហើយមិនបាច់ទេអ្នកមីងសម្រាប់អញវិញចុះចាំខ្ញុំស្ទូងកម្ដៅអើយចាអរគុណមីងលើឆ្នាំឲ្យបានទៀងទាត់ផងណាអ្នកមីងចាអរគុណហើយអ្នកមីងនៅតែឯងទេអីខ្ញុំនៅតែឯងទេកូនមួយដល់លេងបាត់ហើយកូនមួយនៅមើលកូនអីក្រោយនៅណាគេកូនតាអ្នកមីងចុះច្រើនហើយអញ្ចឹងយកឆ្នាំដែលបន្ថែមទៀតណាអ្នកមីងចាអ្នកគេអ្នកមីងហើយលើឆ្នាំឲ្យបានជាងគាត់ផងណាចាចាំខ្ញុំលៀនទៅវិញសិនហើយចាំចឹងអ្នកគូទៅសុខសប្បាយតាមផ្លូវចាហើយយកផ្លាស់អត់ខ្លះណាមើលគ្នាអេដល់ទៅព្រះតាចុះអឺតាទៅចុះហាយគាត់បានគ្នាចុះចុះអរគុណហ្មងមិនចាក់ខ្ញុំសុំទៅជួបតែបន្តិចណាអ្នកមីងចាទៅចាខ្ញុំនៅទៅសិនណាអ្នកមីងចាអញ្ជើញមកចូលមកសួរអញ្ចឹងទៅមុនទៅរៀនណាចង់ណាដល់មកចូលរៀនហើយបាទអរគុណហើយដែលបានមកពបួរខ្ញុំនៅលវបានទៅរៀនទេចាអញ្ចឹងខ្ញុំទៅមុនណាណាបាទចាបាទឃើញអាចបានទៅរៀនហើយម៉ែគាត់ឈឺទៀតខ្ញុំណាត់គាត់ណែនសាអើយអញ្ចឹងហើយណាអូជាគេមកនេះហើយខ្ញុំចង់ទៅរៀនណាតែខ្ញុំអត់ណឹកម៉ែហើយកាលណាមើលគោទៀតហើយខ្ញុំយ៉ាប់ខ្ញុំមកសុំទោសណាកូនដែលធ្វើឲ្យកូនពិបាកព្រោះតែយើងក៏ហ៎ហើយចុះម៉ែអញ្ជើញមកវិញកាលម៉ែម៉ែមកហៅឲ្យកូនញ៉ាំបាយចាំម៉ែជើទៅជំងឺចាំកូនទៅរៀនវិញណាធ្វើមកបើបងឯងមកគិតម៉ែផងណាមិនអីទេម៉ែហើយចុះមកបាយនៅហើយម៉ែបានពិសាឆ្នាំនៅមិនអីទេកូនម៉ែបានធូរសាហើយមកយើងទៅញ៉ាំបាយយុទ្ធសិលយូរហើយយើងប្រាំម្ដងមកបានផងជូតើអត់មានលុយចាយផងទៅ
Trời xin vô mấy vị, ôi anh trăm lần mà tôi có Việt mong đó nha. Lúc mày trăm anh vô à? Vừa ấy à vô mấy à, anh trăm lần mà tôi có xong cho anh nè. Anh xong lưới hết bán em ơi. Anh mẹ lưới à? Anh mẹ phí quán đó nha. Tao à, phí quán tính anh bán à? Ta tôi cũng vừa xem mau ấy. Tỏ đây em. Tỏ anh xong nhận cho anh đó là. Ê, anh bên nè, cụ phê đó, cụ phê đâu, vô cái thằng lùi nó nha, không ăn nha. Hả, được mẹ nè, để quẹt nà vô bà lẹ đó, tắt. Quẹt nà lên vô thằng, lùi mặt cái thằng á, hay được nhận cho á, đâu chăm mưa thôi chứ ớt nè. Ở nhà phiền ông lùi đặt cột nhầm tỉnh á luôn.